អសនជំរុំជំរាបសួរអ្នកនរទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូនេះពី Channel Stu Vantara ក៏ដូចជា Page Stu Vantara អញ្ចឹងនៅក្នុងថ្ងៃនេះដែរគឺខ្ញុំនឹងធ្វើការចែកមម្លែកដល់អ្នកនរទាំងអស់គ្នាតាក់ទងនឹងរបៀបនៃការចាំនៅស្វ័យគុណនៃຂนาดក៏ដូចជាបងកា8ຂนาดដែលវីដេអូនេះគឺរល្អមែនតែនសម្រាប់អ្នករៀនណាតី11ឬទី12ដោយសារតែជាពិសេសគឺមុខវិជ្ជារូបវិជាហ្នឹងហ្មងតែត្រូវតែចេះបងបៃຂนาดឬក៏ អឺសំរួលតកតនស្វ័យគុណនៃផ្សេងផ្សេងបបាយទៅជាស្វ័យគុណដែលមានភាពងាយស្រួលក្នុងការគិតលេខព្រោះរូបវិជាគឺវាខ្លះវាស្មុគស្មាញមែនតើយើងអត់បបាយខ្ល나ទេអញ្ចឹងអឺជំហានដំបូងគឺខ្ញុំនឹងជ ਾਇ មលេខអ្នកនពីក្បួនចាំទៅលើស្វ័យគុណនៃឈ្មោះមួយមួយសិនអូខេអញ្ចឹងគឺខ្ញុំបែងចែកវាគឺកដាលគឺតំណាងឲ្យខ្នាតកដាលឬក៏ខ្នាតអំស្យាជាតិគឺខ្នាត SI ដែលគេអ្នកខ្លះគេនិយាយវាសាងប៉ារាំងគេ SE ហ្នឹងទៅហើយនៅខាងឆ្វេងនៃសញ្ញាហ្នឹងនៃកឡោនហ្នឹងគឺគេមាន6កឡោននៅខាងស្ដាំក៏មាន6កឡោនដែរអញ្ចឹងគឺចំពោះការចាំរបស់ខ្ញុំគឺខ្ញុំរាប់3 3បាទ3 3 ពីកតានឹង3 3សិនអញ្ចឹងអ្នកនរអាចគ្រាប់ពីស្ដាំមុនក៏បានពីឆ្វេងទៅឆ្វេងមុនក៏បានទៅស្ដាំមុនក៏បានអូខេអញ្ចឹងនេះຂະຫນາດ SI អញ្ចឹងនៅលើ SI គឺមាន D ka អញ្ចឹងខ្ញុំមកសូមសរសេរជាពាក្យភាសាគេហៅអង់គ្លេសថាអ្នកនររៀនណ៎ទី6ទេតើតោងបាយຂະຫນາດវិទ្យុទីអីក៏គេសរសេរដែរ D ka ម៉ែត D ka អញ្ចឹងអញ្ចឹង D ka គេប្រើ D A ba អូខេខ្ញុំដោបបិចសិនអូខេ D A តោះមកទៀតហាច់តោគឺអក្សរ H ហើយគីឡូគឺអសខេអូខេគីឡូដូចគីឡូក្រាមអញ្ចឹងណាបាទហើយអឺយើងហ Wra 3ហើយយើង Wra 3ខាងនេះម្ដងប៉ុន្តែមិន3ខ្ញុំសូមបញ្ជាក់ខ្នាត SE ហ្នឹងវាអាចជាអឺក្រាមគឺជាម៉ែត្រឬក៏អឺវាអាចជាផ្ទៃឯកតាផ្ទៃឯកតាមេត្រដូចម៉ែត្រការ៉េអញ្ចឹងណាបាទឬក៏ម៉ែត្រគីបបាទក្បៀសមួយម៉ងស្រួល គឺកូឡុំអំពែអីចឹងទៅវាមានច្រើនគណាត់មែនតើបាទអញ្ចឹងបន្តមកទៀតគឺចូលដល់ផ្នែកខាងស្ដាំនៃគណាត់អន្តរជាតិហ្នឹងគឺអឺ DC DC គឺអក្សរ D ត T ទេហើយសង់ទីគឺអក្សរ C បាទអញ្ចឹងដែរនិយាយទៅដូចអ្នកនរអើយនេះដែរលេងតាមມາດຕະຖານអន្តរជាតិចាំយ៉ាងគេគឺគេថា singing ខ្មែរ singing អីដែលគេយកភាសាអង់គ្លេសធ្វើជាសំឡេងអឺខ្មែរអញ្ចឹងទៅអញ្ចឹងគាត់ប្រកាសជាយល់ឲ្យពីការកាត់ នៃយល់ដូចថាសង់ទីគឺ C ហើយដូច D C D D D អញ្ចឹងដល់ពេល D K D A ហ្មងអូខេដល់ឥឡូវចូលដល់នេះមីលីគឺស M អូខេអញ្ចឹងខ្ញុំរ ாய் អ្នកនបាទទេគឺចាំ3 3នឹងសិនបន្តមកទៀតគឺការដាក់ស្វ័យគុណអញ្ចឹងខ្ញុំផ្ដើមមកខាងឆ្វេងមុនអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចទីហតតារាងបន្ទាត់បាទខ្ញុំមិនមានបន្ទាត់ទៀតបាទអញ្ចឹងខ្ញុំគូទ្រង់អញ្ចឹងហ្មងទៅ អឺនេះគឺគល់អូអ្នកនរឯងត្រូវដឹងអញ្ចឹងជាធម្មតាគឺនៅខាងស្ដាំនៃគល់អូឬក៏លេខ0គឺវាមាន1 2ហ្នឹងគឺវាបូកត្រឹមតែវាវាវិជ្ជមានអញ្ចឹងដល់ពេលនៅខាងឆ្វេងនៃអូវាអាចដក1ដក2អញ្ចឹងអឺដក2អញ្ចឹងវាអាចជាវាជាអវិជ្ជមានប៉ុន្តែតកតតនៅຂະຫນາດនេះវិញគឺវាផ្ទុយបាទគឺវាផ្ទុយផ្ទុយបែបហ្មងអញ្ចឹងវានៅខាងឆ្វេងនេះគឺបូកនៅខាងស្ដាំនេះគឺដកវិញអូខេអញ្ចឹងអឺ ដកហើយបូកនឹងមិនអញ្ចឹងយើងនៅនេះកុំហុកហ្នឹងនេះគឺមើលខាងលើនេះវិញម្ដងអញ្ចឹងនិយាយថាតាមនេះដេកាអញ្ចឹងខ្ញុំប្ដ ᱟ មដំបងគេគឺ10វិនាទី1អូខេនៅនេះតែចាំដេកាឲ្យតាចេញពីຂະຫນາດនេះបាទថានេះផ្ទះអញ្ចឹងចេញពីនេះអញ្ចឹងកម្មចម្ដៅកម្មអញ្ចឹង10វិនាទី1ដល់ពេលយើងថយវិញគឺ10វិនាទី -1 អញ្ចឹងគឺខាងស្ដាំដកខាងឆ្វេងគឺបូកអញ្ចឹងបដេកា10វិនាទី1 ចឹងដល់ពេលហាច់តោ10វីកុន2ចឹងគីឡូ10វីកុន3អូខេតែគណាត់របស់ខាងនេះទៀតវាបូក3បូក3រហូតចឹងខ្ញុំនឹងបញ្ចូលទៅពេលក្រោយចឹងរបស់ខាងនេះបូកបាទរាប់ពីតូចទៅធំណាបាទរាប់ពីក្ដារនេះគណាត់ក្ដារយើងបាទខ្ញុំហៅថាគណាត់ក្ដារចុះឲ្យរាប់ពីនឹងមកខាងឆ្វេងគឺបូកពីតូចទៅធំ10វីកុន1 10វីកុន2 10វីកុន3តែរាប់ពីគណាត់នឹងមកខាងឆ្វេងអាមកខាងស្ដាំវិញគឺដូចណាឃើញចឹង អឺនឹងប្រាប់អញ្ចឹងគឺសញ្ញាដកអញ្ចឹងគឺនេះ10 ^ -1 ចំណែកនេះគឺ10 ^ -2 ហើយនេះគឺ10 ^ -3 អញ្ចឹងអ្នកនរឃើញហើយຂະຫນາດកដាលមកស្ដាំ -1 -2 -3 វាកាន់តូទូទៅទៅទៅដល់ពេលមកឆ្វេង1 2 3អូខេអញ្ចឹងចូលដល់មួយទៀតគឺ memory 3នេះម្ដង3 3នេះសត្វតើពូអាຂະຫນາດសាហាវសាហាវហ្នឹងបាទអញ្ចឹងអ្នកនរនេះដែលប្រើកុំព្យូទ័រគាត់ដឹងថាមានមេហ្គាបៃជីកាបៃទេរាបៃទៅຂະຫນາດハតディសអញ្ចឹងណែប្រើទូរស័ព្ទប្រើអីប្រហែលជីប្រហែលជីឯងហ្នឹងគឺអានេះຂະຫນາດហ្នឹងឯងអូខេ so អញ្ចឹងខ្ញុំនឹងប្រៀបពីអសងលេដែលគេទៅໃສដើម្បីចំណាំពីຂະຫນາດហ្នឹងអ្នកនរនេះអាចនឹងជួបឥឡូវមេហ្គាគឺអសង m តែ m ធំបាទប្រយ័តច្រឡំមួយមីមីលីមីលី m តូចអូខេ mega âm thốn giga គឺអក្សរ g បាទ giga អក្សរ g យកហ្មងអញ្ចឹងនរននេះយល់ហើយ tera គឺអក្សរ t ដូចនរននេះដែលបើក computer អញ្ចឹង hard disk មក tera ពី t អញ្ចឹងណាបាទតោះមកទៀតខាងនេះគឺ micro micro គឺអក្សរ1ឬក៏អក្សរ m ដែរប៉ុន្តែយើងថែមប្រទុយអញ្ចឹងតិចទៅបាទសង្ឃឹមនរននេះយល់ដោយអក្សរ u ឬក៏អក្សរ m ហ្នឹងតែថែមកតុយដល់ហើយ nano nano ផ្ដាំដោយអក្សរ n អញ្ចឹងយើងដាក់ n តូចតែមិនមែន n ធំហ្នឹងណាបាទ pico 2 2គឺអក្សរ p អូខេ អញ្ចឹងអឺយើងចូលដល់វាក់ដែលថាមើស្វ័យគុណអញ្ចឹងអឺទីរ៉ាអាកន្លែងនេះគីឡូយើងមើចង់វាគឺ10 ^ 3អញ្ចឹងគឺពីតាមនេះតើពីមិនតំណាក់តមកតំណាក់យកចំឡាយវាបូក3ទាំងអស់បានន័យថាមិនឥឡូវបគីឡូ10 ^ 3អញ្ចឹងកន្លែងនេះគឺ10 ^ 6អូខេ10 ^ 6យក3បូក3ទៅឃើញ6ដល់ពេលជីហ្គាវិញគឺ10 ^ 9ព្រោះយក6ហ្នឹងបូក3បន្តមកទៀតតេរ៉ាតេរ៉ាហ្នឹងគឺយក10 ^ 9ហ្នឹងបូក3ទៅឃើញ12អូខេអញ្ចឹងនេះគឺការចាំចំណាំនៃអឺស្វ័យគុណຕໍ່ពេលនៅខាងស្ដាំនេះវិញគឺដូចខ្ញុំនិយាយឲ្យងាយទៀតគឺខាងស្ដាំដកវាផ្ទុយពីតារាងតារាងលេខអឺអវជមវិជមអីចឹងទៅអញ្ចឹងដល់ពេលមីក្រូជួយយើងទៅໃສ10មកដកអានេះ3 3 * 3ទៀតទៅគឺដក6បាទ ape nano គឺយក6ហ្នឹងថែម3ទៀតមកចឹង -6 ហើយ -3 ថែមទៀតមកវា -9 គឺវាផ្ទុយទាំងអស់បាទសងខាងហ្នឹងផ្ទុយចឹងដល់ពេលនេះគឺ -12 ចឹងសង្ខេបតែនអស់នេះយល់ត្រង់ហ្នឹងហើយបើមានចម្ងល់អាចខមមិនបានចឹងនេះគឺតម្លៃនៃការចាំចឹងនអត់នេះអាចហៀនមិនមែនអាចហៀនទេនិយាយថាការរៀនគណនាបាក់ធំឬក៏តទីប្រហែលទី6របស់គេនិយាយដែរតើតនតាមបៃខ្នាតវិញគីឡូក្រាមហើយតូក្រាមដេកាក្រាមបាទ ដែលកក្រាមកក្រាមដេស៊ីក្រាមសង់ទីក្រាមមីលីក្រាមអញ្ចឹងទៅគេបំៃຂណាត់អីចឹងណាការរៀនបាត់ធំអូខេអញ្ចឹងនេះគឺការបំៃជាស្វ័យគុណយើងរៀនពីទី11ទី12យើងត្រូវចេះដែរអញ្ចឹងអ្នកនអាចពេលខ្លះរៀនរូបវិជាអញ្ចឹងមីក្រូគូលមយើងរៀនមេរៀនទី11គឺពេលខ្លះអាចជួបមីក្រូគូលមមីក្រូគូលមអញ្ចឹងយើងត្រូវបំៃវាទៅជាគូលម អ <laughs> ញ្ចឹងទីទីនរឲ្យនឹងជួបអញ្ចឹងខ្ញុំនឹងមានឧទាហរណ៍ជូននៅអ្នកទាំងអស់គ្នាអូខេអញ្ចឹងវិទ្យឧទាហរណ៍ហ្នឹងខ្ញុំលើកមក4ឬក៏4 5សិនអញ្ចឹងទី1គឺ7គីឡូក្រាមបាទឥឡូវខ្ញុំសូមបរិយាយតិចសិនអញ្ចឹងយើងមានទម្ងន់1បាទទម្ងន់1 7គីឡូក្រាមប៉ុន្តែនៅក្នុងរូបមន្តហ្នឹងគឺគេតម្រូវឲ្យយើងប្រើក្រាមអញ្ចឹងយើងត្រូវបាយគីឡូក្រាមតែជាក្រាមធៀបថាយើងមានសាច់1គីឡូអញ្ចឹងតែគេអត់ចង់បានជាគ្លាតគីឡូគេចង់បានជាក្រាម ចឹងយើងត្រូវទៅសេតូរលែកវាមិនអាចបានចូលជាក្រាមអញ្ចឹងអត់ប្របាក់ឯខ្ញុំមានក្បួនរបស់ខ្ញុំគឺខ្ញុំសូមពុះវាតិចអញ្ចឹងអានេះតម្លៃលេខ7គឺដដែលអូខេហើយគីឡូបាទក្រាមនេះយើងទុកមួយដុំយើងមើលអានេះគីឡូអញ្ចឹងក្រាមគឺតំណាងឲ្យខ្នាតកដាលហើយគីឡូយើងមើលគីឡូគឺ10.3អូខេ so អញ្ចឹងយើងក្រាន់តែគុណនឹង10.3ទៅគឺបានហើយអញ្ចឹងមិនថា10.3នោះតំណាងឲ្យអសខេយើងអញ្ចឹង មើលឡេអូខេឥឡូវបើយើងបច្រាស់មកវិញ7กรัมបាទ7กรัมអឺយើងបាយពី7กรัมទៅគីឡូក្រាមវិញអញ្ចឹង7យើងទៅសេមកតដាលប៉ុន្តែกรัมយើងមើលกรัมกรัมយើងវិញគឺបាទអញ្ចឹងមកន័យថាខ្ញុំសូមបញ្ជាក់បន្តិចຂະຫນາດកណ្ដាលຂະຫນາດ SE เนี่ยຂະຫນາດ SE ហ្នឹងគឺវាស្មើ1អូខេវាស្មើ1អញ្ចឹងអឺខ្ញុំសូមដសេថយក្រោយបន្តិចអឺអញ្ចឹងកន្លែងនេះ7กรัมអញ្ចឹងយើង ទៅសរសេរលេខ1បាទសរសេរលេខ1ហើយគីឡូក្រាមនៅក្នុងຂະຫນາດដូចខាងលើមិញគឺ10 ^ 3អញ្ចឹងយើងយកអានឹងមកចែក10 ^ 3បន្ទាប់មកទៀតយើងបោះអា10 ^ 3នោះឡើងមកលើអញ្ចឹងគឺ10 ^- 3អញ្ចឹងយើងត្រូវគុណ line នេះគឺ10 ^- 3គីឡូក្រាមអូខេអញ្ចឹងដល់នេះអាចនឹងសបិចសបិលតិចឥឡូវយើងត្រឡប់ទៅខាងក្រោមមិញអញ្ចឹងខ្ញុំមានប្រវែងមួយគឺ1.2សង់ទីម៉ែត្រប្រហែលជាមីលីម៉ែត្រអូខេអញ្ចឹងយើងសរសេរ1.2មកធម្មតាហើយបន្ទាប់មកទៀត យើងមើសង់ទីសង់ទីស្មើមាណយើងយកអាឆ្វេងចៃនឹងអាស្ដាំចៃនឹងមិនឥឡូវសង់ទីនៅក្នុងຂະຫນາດរបស់យើងសង់ទីគឺ 10^-2 តោះឥឡូវខ្ញុំយកទៅចៃសិនយើងយើងយើងយក10វិនាទីទៅໃສខាងនេះក៏បានណាអូខេ 10^-2 ហើយយើងចៃចៃណាចៃនឹងអីចៃនឹងຂະຫນາດនៅមុខអក្សរ M នេះអញ្ចឹងអានេះយើងត្រូវចេះមើទៀតអានេះគេហៅថាຂະຫນາດ SE ຂະຫນາດអន្តរជាតិ ហើយនេះគឺជាຂະຫນາດដែលយើងត្រូវបាយអញ្ចឹងមីលីណាមីលីយើងទៅមើលនៅក្នុងຂະຫນາດរបស់យើងអញ្ចឹងអ្នកនរគ្នាជំហានត្បូងអ្នកនរគ្នាមើលហ្នឹងសិនណាដីអញ្ចឹងមីលីគឺ10 ^- 3អញ្ចឹងយើងយកហ្នឹងទៅចែកទាំង10 ^- 3មកបន្ទាប់មកទៀតយើងចូលដល់វគ្គទូទាត់ជាធម្មតា10 ^- 3នៅផ្នែកខាងក្រមនៃរបានៃការចែកអញ្ចឹងគេបោះឡើងលើអញ្ចឹងវាដូរសញ្ញាទៅ10 ^ 3វិញអញ្ចឹងបានន័យថាមិនខ្ចឹងតែដាក់នេះ10 ^ 2អញ្ចឹងຕໍ່ទៅយើងយក10 ^ 3ហ្នឹង đọc phải cuốn bảy Vinh chẳng biết trẻ á chẳng đọc bê dương đưa tha anh ấy nhầm cất tay để cất sở nhà đối dương lôi cho bẹ chẳng đó cho kẹo lôi kê sở nhà bố ngoài thai dương miền chẳng dương, dương dương kê pi hỏi hay dương mi lôi bay hỏi chẳng á chẳng dương son kia tới nó sao ta mà hỏi để với sma đọc phải cuốn mùi trong đọc phải cuốn mũi mà đọc đọc chẳng biết mà chồng lại với những đọc, đọc má bà này mà mà rồi là nhé โอเคប៉ណ្ណឹងហើយឥឡូវយើងមានមួយទៀតគឺខ្នាតកូឡុំបាទខ្នាតកូឡុំនេះគឺប្រើនៅក្នុងកែរោកបអីគេណាកប៉ាស៊ីតេអីឬក៏នៅក្នុងខ្នាតអកិសនីហ្នឹងបាទកូឡុំអញ្ចឹងអឺមីក្រូគឺ10 ^- 6អ្នកនេះអាចមើលក្នុងតារាងបដាធ្វើបដាក៏បានជំនាញដបងអញ្ចឹងអឺ10 ^- 6អញ្ចឹងលេខ10នេះយើងទៅໃສមកដែរសិនហើយមីក្រូនេះវាស្មើនឹង10 ^អឺ -6 ហើយយើងចែកចែកនឹងខ្នាតកូឡុំហ្មងអញ្ចឹងបបៃពីមីក្រូទៅកូឡុំហ្មងបានន័យថាយើងបបៃពីមីក្រូនេះមកខ្នាតកដាហ្មងអញ្ចឹងយើងចែកនឹងចែកនឹង1បាទព្រោះខ្នាតកដាគឺស្មើ1អញ្ចឹងដល់ពេលចែកនឹង1តើតម្លៃអីកណ្ដោឲ្យចែកនឹង1គឺវាស្មើនឹងគ្រូនវាអញ្ចឹងវាស្មើនឹង10គុណនឹង10ស្វ័យគុណ -6 កូឡុំប៉ុន្តែខ្ញុំប្រាប់មួយទៀត10នេះវាវិជ្ជមានដូចថា អឺមែនចិត្តវិជាមាននហ្នឹងហានេះវាស្វ័យគុណ1បាទតើកាលណាវាលេខតេតេយើងអាចដាក់ស្វ័យគុណ1បានហើយយើងគុណនឹង10ស្វ័យគុណ -6 អញ្ចឹងយើងអាចទូទាត់វាបានគឺស្មើនឹង10ស្វ័យគុណ -5 ហេតុអីដរាសាថាវាមានគោល10ដូចគ្នាអញ្ចឹងវាចូលរៀង a ស្វ័យគុណ n គុណនឹង a ស្វ័យគុណ m អញ្ចឹងវាស្មើនឹងបាទ a ស្វ័យគុណបាទ m + n ឬក៏ n + n + m យ៉ាងទៅអញ្ចឹងដល់ពេលទូទាត់គ្នាទៅគឺឃើញ10ស្វ័យគុណ5ចេះយើងអាចសន្មតថា ដបបាទមីក្រូគូឡុំស្មើនឹង10ស្វ័យគុណបាទ -5 គូឡុំអញ្ចឹងអ្នកនរអាចយកលេខហ្នឹងយកទៅប្រើប្រាស់នៅក្នុងការធរណីមាវិទ្យាគិតຂ្នាតអីផ្សេងផ្សេងឬក៏ចម្លាយផ្សេងផ្សេងអញ្ចឹងវីដេអូនេះយ៉ាពេល10នាទីជាងនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនណាស់អ្នកនរសម្រាប់ការទស្សនាហើយបើសិនជាមានចំណល់អីអាចខមមិនបានព្រោះខ្ញុំ អើកំពុងដែលសិក្សាណាក់ទី12ហើយខ្ញុំមិនចេះនៅប៉ុណ្ណឹងហើយខ្ញុំចង់ចែកលេខទូរស័ព្ទដល់អ្នកនរអរគុណវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេអរគុណជួយមែនតើសម្រាប់ការទស្សនាហើយខ្ញុំនឹងចែកលេខទុកឲ្យអ្នកចេះនៅវីដេអូក្រោយៗទៀតអរគុណ